កំពុងរកកន្លែងខ្ពស់មានសេវាមែនទេមនីអាចជួយបានដាច់អ៊ីនធឺណិតទីថៃមែនទេមនីអាចជួយបានចាំចាំឈូបិឌូអាប់បាឌូដាប់ I found a love អូនណាខ្លាំងណាស់អានេះឈឺវិញនេះអឺបងមានរឿងសប្រៃណៃមួយហ៎នេះយេអូយលោកអៀមសប្រៃគេឯណាមៀតតាណៃព្រមរីរីកាមួយបងហ៎មានសេវាទីតហើយចប់បាត់មនីអាចជួយបានចាំចាំឈូបិឌូអាប់បាឌូដាប់មនីអាចជួយបានចាំចាំឈូបិឌូអាប់ជាមួយ Metfone យើងផ្ដល់ឲ្យអ្នកនូវគុណភាពនិងមិនស្មុគស្មាញយើងផ្ដល់នូវគុណតម្លៃពិតប្រាកដនិងមិនភាន់ច្រឡំទិញស៊ី Metfone ឥឡូវនេះដើម្បីមានឱកាសឈ្នះ Toyota Hilux Revo តម្លៃ $35,000 ហើយមានឱកាសឈ្នះទឹកប្រាក់សុទ្ធចាប់ពី $500 រហូតដល់ $1,500 ក្នុងមួយខែចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2018 Metfone ផ្ដល់គ្រប់យ៉ាងដែលអ្នកត្រូវការ